Look, some young, Kim Chong Dungman Tina, Kraupika, Robson Luxon, a young adult pinning the town, Kang's appearing, we mean Persepin and Ross appearing, Tatanus Arambri, some lane, the car control, and up at them pee, mean by Nakla, Bam Kang, Pitapatai, Paman Hai, I can. សាធារណរដ្ឋប្រមាណហើយបាទពិតណាស់នៅក្នុងរយៈពេលប្រមាណថ្ងៃមកនេះខ្ញុំជឿថាទូរទស្សនិកជនតាមដានទស្សនានិកាផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍ព័ត៌មាន យ៉ាងម៉េចក៏ទទួលបានអ្វីខ្លះទើបគាត់អាចឈ្នះបានត្រឹមកម្រិតប្រធានាធិបតីអនុប្រធានាធិបតីគឺទេសនិកជនអាចយល់បានអញ្ចឹងថ្ងៃនេះយើងនឹងនិយាយនីតិវិធីឲ្យកាន់តែស៊ីជម្រៅបន្តិចទៀតបាទចូលទៅក្នុងកម្រិតកិច្ចហៅថាសភាកុងក្រេសរបស់សហរដ្ឋអាមេរិកដែលក្នុងសភាកុងក្រេសហ្នឹងគឺមានការបែងចែកជាប្រឹក្សាសភាហើយនិងរដ្ឋសភាពិតណាស់ទូរទស្សន៍សេចក្ដីជួនខ្ញុំបាទសូមបញ្ជាក់ផងដែរថា អង្គបោះឆ្នោតដែលមានតំណែងអ្នកបោះឆ្នោតសរុបនៅក្នុងនោះគឺមានចំនួន 538 តំណែងអ្នកបោះឆ្នោតអញ្ចឹង 538 នេះតាមការពិតដែលគេគណៈបកនីមួយៗលោកកំណត់មកក៏ដូចជារដ្ឋធម្មនុញ្ញធម្មនុញ្ញនៅខាងសហរដ្ឋអាមេរិកកំណត់មកនេះគឺស្មើគ្នាជាមួយនឹងសមាជិកសភានិងប្រឹក្សាសភាដែលមានបាទនៅក្នុងរដ្ឋទាំង 50នោះបាទរួចទៅហើយបាទសរុបទៅ 538អង្គបោះឆ្នោតគឺ 38នេះគេបូកទាំងរដ្ឋវ៉ាស៊ីនតោនទីក្រុងវ៉ាស៊ីនតោនឌីស៊ីទៀតមិនចឹងលោកធីរិតក៏ដូចជាសេរីនៅក្នុងវ៉ាស៊ីនតោនឌីស៊ីគឺមានតំណាងអ្នកបោះឆ្នោតបាទនៅវ៉ាស៊ីនតោនឌីស៊ីនៅគៀនកលៀតទូចមួយនេះបាទទូចមួយនេះគឺវ៉ាស៊ីនតោនឌីស៊ីគឺមានតំណាងអ្នកបោះឆ្នោត 3ប៉ុន្តែវ៉ាស៊ីនតោនឌីស៊ីគេអត់រាប់ចូលទៅក្នុងរដ្ឋនោះទេអញ្ចឹងយើងដក Washington DC ចេញមួយបានន័យថាយើងដកតំណាងអ្នកបោះឆ្នោតចេញមួយដកបីបាទយើងដកបីទៅអញ្ចឹងបានន័យថា535ដកបីចេញនៅសល់535បាទអញ្ចឹងយើងនិយាយក្នុងក្របខណ្ឌរដ្ឋទាំង 50យើងអត់បូកជាមួយនឹងវ៉ាស៊ីនតោនឌីស៊ីទេអញ្ចឹងយើងដឹងហើយថាបើសិនជារដ្ឋកាលីហ្វ័រញ៉ាបាទរដ្ឋកាលីហ្វ័រញ៉ា បាទមានតំណែងអ្នកបោះឆ្នោតចំនួន50បាទន័យថាសមាជិកសភាសរុបនៅក្នុងរដ្ឋកាលីហ្វ័រញ៉ានឹងក៏មាន50ដូចគ្នាដែរហេតុអីបានជាគេដាក់ឲ្យស្មើគ្នាជាមួយនឹងសមាជិកសភាពីព្រោះថាបន្ទាប់ពីការបោះឆ្នោតរៀបចំសពគ្រប់អស់ហើយនោះគឺតំណែងអ្នកបោះឆ្នោតបាទទាំង 55នៅក្នុងរដ្ឋកាលីហ្វ័រញ៉ានឹងហើយដែលគាត់នឹងត្រូវ បាទស្មើគ្នាអញ្ចឹងហើយទៅនៅពេលដែលបោះឆ្នោតចេញលទ្ធផលហើយគឺថាពួកគាត់ដែលជាអ្នកថ្មីនេះគឺចូលទៅតាមកលែងដែលមានស្រាប់នឹងតែមកអញ្ចឹងខ្ញុំបាទចង់និយាយថាពាក្យថាសភាមួយម៉ាត់ហ្នឹងគឺបូកទាំងរដ្ឋសភានិងប្រឹក្សាសភាតើរដ្ឋសភាតើសភាជាន់ទាបឬហៅថារដ្ឋសភា House of Representative ហ្នឹងមានប្រមាណហើយប្រឹក្សាសភាតើមានប្រមាណជាទូទៅ ទៅហើយសម្រាប់សហរដ្ឋអាមេរិកនៅក្នុងរដ្ឋ 50 ហ្នឹងគេកំណត់ច្បាស់តែម្ដងថាមួយរដ្ឋគឺមានសមាជិកប្រឹក្សាសភា 2 អញ្ចឹងបើ 50 រដ្ឋបានន័យថាមានសមាជិកប្រឹក្សាសភាសរុបទាំងអស់គឺ 100 100 សមាជិកប្រឹក្សាសភានៅក្នុងរដ្ឋមួយមាន 2 ក្រៅពីនោះគឺសមាជិក សភា Representative House of Representative ទាំងអស់អញ្ចឹងខ្ញុំសូមលើកឧទាហរណ៍ថារដ្ឋកាលីហ្វ័រញ៉ាដែលមាន 55 សមាជិកសភានៅក្នុងនេះយើងដឹងដោយស្វ័យប្រវត្តិទៅហើយមួយរដ្ឋមានសមាជិកប្រឹក្សាសភា 2 អញ្ចឹង 55 សមាជិកសភានេះគឺមាន 2 ជាសមាជិកប្រឹក្សាសភានិងមាន 53 ដែលនៅសល់គឺជាសមាជិកសភាជាន់ទាប House of Representative បាទទូរទស្សនិកជនប៉ុន្តែអញ្ចឹងឧទាហរណ៍ថារដ្ឋ បាទឥឡូវយើងបាច់ឧទាហរណ៍ទេដោយសារតែរដ្ឋកាលីហ្វ័រញ៉ាយើងបានដឹងទៅហើយថាវាបានប្រែទៅជាពណ៌ខៀវខ្ញុំលើករដ្ឋកាលីហ្វ័រញ៉ាជាឧទាហរណ៍មួយចុះអញ្ចឹងនៅក្នុងរដ្ឋកាលីហ្វ័រញ៉ានេះមានតំណែងអ្នកបោះឆ្នោតចំនួន 55 អញ្ចឹងវាស្មើនឹងចំនួនសភា 55 ដូចគ្នាលោកជូបៃដិនឈ្នះទាំងអស់អញ្ចឹងបានន័យថាទាំងសមាជិកសភានិងសមាជិកប្រឹក្សាសភាគឺថា House Our representative in the Senate, so my check on this, look Joe Biden, you're at Ohio. Jen Kyum Song, but yet, Jum Noon, the man at Washington, Nico, Achi and Tokum, not Tata, and at the tool ban, Kahita, some lane pitcher, and the Knows appear and Ross appear, and Loy Kinney, and the pit, and at the tool ban of nine at Washington, Jeran, people have a man at Washington. Gordon, the pit, I rip jam, Washington, chops up group, Gordon, high, good cheers, and my checks appear on Tarno. Jen by look Biden, the tool ban of nine at Washington, Jeran.
គឺថាសមាជិកសភាក៏អាចបានច្រើនដូចគ្នាប៉ុន្តែគាត់ថាត្រូវបែងចែកអ្នកណាត្រូវទៅប្រសិទ្ធភាពព្រោះ2ត្រូវទៅប្រសិទ្ធភាពសល់ប្រហែលទៅខាងសភាជាន់ទាបទាំងអស់ហ្នឹងហើយឥឡូវខ្ញុំសូមបង្ហាញជូននៅលទ្ធផលនេះនេះគឺជាលទ្ធផលបាទដែលយើងធ្វើការដកស្រង់ចេញពីការផ្សាយផ្ទាល់របស់ Fox News ដូចគ្នាប៉ុន្តែទូរទស្សន៍សង្គមជនឥឡូវនេះនៅខាងលើនេះគេប្រើពាក្យថា Senate បាទ Senate Balance of Power នៅខាងក្រោមនេះគេប្រើពាក្យថា House Balance of Power ហៅនេះគឺតំណាងឲ្យ House of Representative បាទនេះថាសភាជាន់ទៀត Lower House Senate គឺព្រឹទ្ធសភាព្រឹទ្ធសភាសមាជិកព្រឹទ្ធសភាសរុបនៅទូទាំង50រដ្ឋនៃសហរដ្ឋអាមេរិកគឺមាន100បាទមាន100នាក់អញ្ចឹងឥឡូវនេះយើងចង់ដឹង100នាក់បើសិនជាម្នាក់50បើថាឧទាហរណ៍ថាគណៈបក្សសាធារណរដ្ឋបាន50គណៈបក្សប្រជាធិបតេយ្យបាន50ដែរបាននេះថាសមាជិកនៅក្នុងព្រឹទ្ធសភាដែលគាត់នឹងទទួលបានហ្នឹងគឺគាត់ស្មើគ្នាហើយអញ្ចឹងបើសិនជាអ្នកណាមួយសមាគេថាសម្លេងភាគច្រើនជាងសមាជិកព្រឹទ្ធសភាភាគច្រើនជាងលុះត្រាតែលើសមួយអញ្ចឹងយើងអាចមើលឃើញថានៅក្នុងលទ្ធផលនៅក្នុងព្រឹទ្ធសភានេះអ្នកណាបាន51អ្នកមុនគេបាទអ្នកណាបាន51អ្នកមុនគេអ្នកហ្នឹងគឺចាត់ទុកថាឈ្នះនៅក្នុងដំណាក់កាលព្រឹទ្ធសភាហើយអញ្ចឹងឥឡូវនេះលទ្ធផលជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះឌីម៉ូក្រាតទទួលបាន48សមាជិកព្រឹទ្ធសភា Republican ទទួលបាន48សមាជិកព្រឹទ្ធសភាស្មើគ្នាតែម្ដងអត់ទាន់មានអ្នកណាម្នាក់ទទួលបាន51បាទសមាជិកព្រឹទ្ធសភាមុនគេទេឥឡូវនេះគឺស្ថានភាពបច្ចុប្បន្នគឺ48ស្មើគ្នានៅក្នុងព្រឹទ្ធសភាលទ្ធផលសម្រាប់House of Representatives House Balance of Power បើនៅក្នុងសភាជាន់ទាបវិញដូចតែអ្នកជនបានដឹងហើយនៅក្នុង535យើងអត់បូកជាមួយនឹង Washington DC បាទ500សរុបទាំងអស់គឺតំណាងអ្នកបោះឆ្នោតគឺ538ដក Washington DC ចេញ3ទៅនៅសល់535ហើយនៅក្នុងចំណោម535នោះមាន100គឺព្រឹទ្ធសភាបាទខាងលើនេះបាទ100សមាជិកព្រឹទ្ធសភា500ជាងនៅសល់នៅដក100ព្រឹទ្ធសភាចេញវាយើងចង់គិតតែរដ្ឋសភាយើងដក100ចេញទៅអញ្ចឹងនៅសល់នេះតេនិកជននេះនេះនេះបាទ435បើបូកជាមួយព្រឹទ្ធសភាបានឡើង535ដូចយើងនិយាយគ្នានឹងហើយឥឡូវយើងព្រឹទ្ធសភាយើងនិយាយគ្នាខាងលើហើយអញ្ចឹងនៅសល់តែ435ទៀតទេដែលជាសមាជិករបស់សភាជាន់ទាបឥឡូវនេះ435បើយើងចែកជា2ទៅវាបាន217កន្លះអញ្ចឹងសួរថាអ្នកដែលអាចនាំមុខបាននៅក្នុងសភាលុះត្រាតែទទួលបានប្រមាណអញ្ចឹងលុះត្រាតែទទួលបាន218បាទសមាជិកសភាជាន់ទាបបាទរបស់ House of Representative ហ្នឹងទើបអាចចាត់ទុកថាភាគច្រើននៅក្នុងសភាបានឥឡូវនេះនៅក្នុងដំណើរឈានទៅទទួលបាន218សមាជិកសភាHouse of Representative ខាងឌីម៉ូក្រាតលទ្ធផលផ្សាយផ្ទាល់នេះបង្ហាញឃើញថាទទួលបាន208ខាងឌីម៉ូក្រាត Republican ខាងសាធារណរដ្ឋនេះទទួលបានត្រឹមតែ193តែប៉ុណ្ណោះអញ្ចឹងបានន័យថាខាងឌីម៉ូក្រាតក៏កំពុងតែបាទនាំមុខដែរបាទក៏កំពុងតែមានទំនោរទៅរកភាពជោគជ័យលឿនជាងដែរបានន័យថាតំណែងប្រធានាធិបតីក៏ឌីម៉ូក្រាតកំពុងនាំមុខការទទួលបានសម្លេងភាគច្រើននៅក្នុងសភា House of Representative ក៏ឌីម៉ូក្រាតនាំមុខលើកលែងតែនៅក្នុងព្រឹទ្ធសភាតែប៉ុណ្ណោះដែលសម្លេងនៅស្មើគ្នានៅពេលនេះបាទអញ្ចឹងនេះគឺយើងនិយាយចូលទៅកាន់តែស៊ីជម្រៅបន្តិចទៀតពីព្រោះថាពិតណាស់ឥឡូវនេះយើងមើលគ្រាន់តែចង់ដឹងថាតើអ្នកណានឹងទទួលបានតំណែងជាប្រធានាធិបតីនិងអនុប្រធានាធិបតីថ្មីប៉ុន្តែបន្ទាប់ពីពួកគាត់ទទួលបានលទ្ធផលហើយអ្នកណាឈ្នះអ្នកណាចាញ់ពួកគាត់ត្រូវបន្តការងារដឹកនាំសហរដ្ឋអាមេរិកសំឡេងនៅក្នុងសភានិងព្រឹទ្ធសភានេះគឺសំខាន់ណាស់ស្របពេលដែលប្រធានាធិបតីគាត់កាន់អំណាចនីតិប្រតិបត្តិហើយរឿងពិភាក្សាផ្លូវច្បាប់គឺឆ្លងកាត់សភានិងព្រឹទ្ធសភានេះអញ្ចឹងបើសិនជាអ្នកឈ្នះបាទឈ្នះទាំងតំណែងប្រធានាធិបតីហើយអាចឈ្នះសំឡេងភាគច្រើននៅក្នុងសភាទាំងពីរទៀតគាត់កាន់តែស្រួលធ្វើការវិញតាក់ទងទៅនឹងសម្លេងនៅព្រឹទ្ធសភានិងរដ្ឋសភាពូសំខាន់ខ្លាំងណាស់លោកលានប្រកាសជាបានឃើញហើយដោយសម្លេងបានលើកឡើងអំពីអញ្ចឹងទៅសហរដ្ឋអាមេរិកមានការជជែកគ្នាខ្លាំងនៅក្នុងព្រឹទ្ធសភានិងរដ្ឋសភាហើយមានការសក្តីព្រៀងច្បាប់ឬការបំណងផ្សេងផ្សេងនឹងត្រូវបានចានចោលការចានចោលទៅវិញទៅមកឃើញថាមានការប្រតិកម្មគ្នាខ្លាំងណាស់នៅក្នុងនេះហើយសម្លេងមិញនេះយើងឃើញថានៅមិនទាន់មានការឈ្នះដាច់ទេសម្រាប់ព្រឹទ្ធសភាគឺស្មើគ្នាសម្រាប់
ដែលគេហៅថាសភាជាន់ទាបនោះគឺឌីម៉ូក្រាតកំពុងតែនាំមុខហើយសំនៀងយើងនឹងមានអ្វីវិវត្តថ្មីយើងនឹងសួរលោកបន្ថែមទៀតជុំវិញរឿងនេះ